សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមជម្រាបជូនបងប្អូននិងក៏ដូចជាសូមអភ័យទោសពីបងប្អូនទាំងអស់គ្នាផងដែរនៅពេលបន្តិចទៀតនេះនាងខ្ញុំនឹងធ្វើការផ្លាស់ប្ដូរពី Channel កីឡាទៅជា Channel បង្រៀនធ្វើម្ហូបជូនបងប្អូនទស្សនាវិញដូច្នេះនាងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តហើយនៅតែបន្តគាំទ្រ Channel ថ្មីរបស់នាងខ្ញុំតទៅទៀតសម្រាប់ Channel ថ្មីនេះផងដែរនឹងបង្រៀនបងប្អូនពូមីងទាំងអស់គ្នាអំពីរបៀបធ្វើម្ហូបខ្មែរនិងជាពិសេសគឺម្ហូបថ្មីថ្មីប្លែកប្លែកដូច្នេះសូមបងប្អូនពូមីងទាំងអស់គ្នាកុំភ្លេចជួយគាំទ្រផងសូមអរគុណសូមជម្រាបលាបាយបាយ